بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون السلام عليكم ورحمة الله تعالى وبركاته Alhamdulillah ជាងមេរៀនរបស់យើងនៅថ្ងៃនេះគឺបន្តអំពីមេរៀនខមុនជុំវិញបញ្ហាសមាសភាពស្ត្រីដែលហាមរៀបការជាអមតៈជាមួយនឹងយើងជាងនៅថ្ងៃនេះលោកសូមលើកបន្តអំពីសមាសភាពទាំងអស់នោះដែលមេរៀនពីមុនយើងបានលើក3ចំណុចហើយគឺ3សមាសភាពហើយតែថ្ងៃនេះលោកសូមលើកសមាសភាពទី4ថាតើហេតុអីបានជាច្បាប់ហាមក្នុងការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងសមាសភាពនេះជាអមតៈក្នុងមេរៀននេះគឺសមាសភាពដែលហាមជាអមតៈនោះគឺដោយសារការបំបើដោះមានន័យថាកាលណាយើងខ្លាយទៅជាពោះមួយដោយការបំបើគឺត្រូវបានហាមឃាត់រៀបការជាមួយស្ត្រីនោះជាអមតៈពិតមែនតែគាត់មិនមែនជាពោះមួយបង្កើតប៉ុន្តែវាអាចឆ្លៃទៅជាពោះមួយដោយសារការបំបើបោះប៉ុន្តែត្រូវឈរលើលក្ខខណ្ឌផ្សេងៗដែលអល់ឡោះស៊ុបហានវ៉ាតាឡាបានបញ្ជាក់និងនបីយើងមូហាម៉ាឌុនសុលសឡាំក៏បានបញ្ជាក់នៅក្នុងហាឌីសផងដែរតើទៅនឹងបញ្ហាការបំបើនេះដែលនាំឲ្យបំរាមក្នុងការរៀបអាពាហ៍ពិពាហ៍គឺយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសុលឡោះសឡាំដែលនបីបានមានប្រសាសន៍ថាyuhramu min ar-ridha ma yuhramu min an-nasab មានន័យថាការដែលគេហាមឃាត់ការរៀបអាពាហ៍ពិពាហ៍ដោយសារការបំបើបំបើដោះនេះគឺដូចជាការហាមឃាត់ក្នុងការរៀបអាពាហ៍ពិពាហ៍ដោយសារជាប់សាច់សាលហិតផងដែរអញ្ចឹងមានន័យថាចំណុចទាំងពីរនេះគឺតើទៅនឹងបញ្ហាការរៀបអាពាហ៍ពិពាហ៍គឺមានលក្ខណៈហាមឃាត់ដូចគ្នាគឺស្មើគ្នាក៏ប៉ុន្តែសួរថាការបំបើប្រភេទណាដែលច្បាប់សាសនាឥស្លាមចាត់ទុកឬក៏ហៅថាខ្លាអាខ្លាយទៅជាពោះមួយដែលមិនអាចរៀបការបានគឺយើងយោងតាមការលើកឡើងរបស់សាសនាវិទូឥស្លាមដែលបកស្រាយទៅលើហាឌីសរបស់រ៉ស៊ូលុលឡោះសុលសឡាំដែលដាក់លក្ខខណ្ឌនៃការបំបើនោះមានដូចខាងក្រោមទី1ប្រសិនបើការបំបើនោះគ្រប់ចំនួន5ដងឆ្អែតចាប់ពី5ដងឆ្អែតឡើងទៅនោះបានចាត់ទុកថាជាការដែលបំបើដែលអាចត្រូវបានច្បាប់ហាមឃាត់នេះជាលក្ខខណ្ឌទី1មានន័យថាប្រសិនបើទារកម្នាក់ត្រូវគាត់បើដោះស្ត្រីម្នាក់គ្រប់ចំនួន5ដងឬក៏លើសពី5ដង5ដងឆ្អែតនោះគឺទីរនោះក្មេងនោះនឹងคลายទៅជាកូនរបស់អ្នកបំបើនោះហើយហើយអ្នកបំបើដោះនេះឬក៏មេដោះនេះនឹងคลายទៅជាម្ដាយនៃការបំបើនេះនឹងម្ដាយនៃកូនបំបើរបស់គាត់ហើយយោងតាមហាឌីសទីអាយ៉ាររ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីបានបញ្ជាក់នៅក្នុងហាឌីសមួយថាវ៉ាអានណូហូកានហ្វីម៉ាអុនស៊ីលមីនអល់កូរ៉ាន
អសរៈអសរុរដាតម៉ាលូម៉ាតយុហរិមណាស៊ុមម៉ានុសិខណាប៊ីខំសិនម៉ាលូម៉ាតហ្វាទូហ្វីយ៉ារ៉ាស៊ូលុលឡោះសលឡោះអាឡៃវិសសឡាមវ៉ាហ៊ុនណាហ្វីម៉ាយ៉ាក្រូមីនអ៊ុលកូរអានរកកូរីអាមីនអ៊ុលកូរអានមានន័យថាសៀអ៊ីសារ៉ាឌីយ៉ាឡោះអានហាដែលជាប្រពន្ធរបស់នប៊ីយើងមូហាម៉ាត់នសឡាមអ្នកស្រីបានមានប្រសាសន៍ថាជាការពិតណាស់ដើមឡើយនៅពេលដែលគេបញ្ចុះអំពីក្នុងកូរអានមនុស្សគឺចំនួន10ដងនៃការបំបៅដែលគេដឹងច្បាស់គ្រប់ចំនួន10ដងហើយនោះគឺត្រូវបានគេចាត់ទុកថាហារ៉ាំមកលើយើងមានន័យថាក្មេងទីរុនោះគឺហារ៉ាំក្នុងការរៀបអភិវិពេជាមួយនឹងអ្នកដែលបំបើគាត់ថាសុមនុសិខណាបន្តមកត្រូវបានគេលុបបំបត្តិមានន័យថាគេដកចេញក្នុងកុំនេះពីពួកយើងដោយចំនួនតែ5ទេ5ដងនៃការបំបើវិញមានន័យថាដកអាចចំនួន10ចេញទុកត្រឹមតែ5ដងតែប៉ុណ្ណោះឯងហើយអ្នកស្រីបានបន្តគេថាចំនួន5ដងនេះវានៅរហូតដល់នប៊ីយើងមូហាម៉ាត់នសឡាមគឺរ៉ាសូលរបស់អល់ឡោះបានទទួលមរណភាពមានអល់ឡោះយកគាត់ទៅវិញហើយអាយ៉ាត់នេះឬក៏ផោះតាឬក៏ហុកុំនេះគឺត្រូវបានគឺធ្លាប់មានសូត្រនៅក្នុងអាល់កុរអានផងដែរគឺយោងតាមហាឌីសរបស់ស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាបានបញ្ជាក់ប្រាប់ថាដើមឡើយការបំបើដល់នេះចំនួន10ដងបានអល់ឡោះសរជាម្ចាស់ដាក់ហារ៉ាំមានអ្នកបានដាក់ហារ៉ាំចង់សម្ដៅទៅលើថាខ្លាយទៅជាទីរក់ខ្លាយទៅជាកូននៃការបំបើដល់ហើយស្ត្រីដែលជាអ្នកបំបើខ្លាយទៅជាម្ដាយនៃអ្នកបំបើប៉ុន្តែក្រោយមកហុកុំនេះគឺអល់ឡោះដកចេញអាដប់ទុកតែ5ប៉ុណ្ណោះឯងចឹងយោងតាមហាឌីសស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាបង្ហាញប្រាប់ថាជាចំនួនពិតប្រកបដោយគ្មានសង្ស័យអំពីចំនួនតិចជាងចំនួន5ដងនេះទេហើយក៏យោងតាមហាឌីសរ៉ាស៊ូលុលឡោះសឡាមមួយទៀតដែលប្រសាសន៍របស់លោកបានបញ្ជាក់ប្រាប់ថាវ៉ាឡាទុហារិមូអ៊ីលអលអ៊ីមឡាយាទូវ៉ាឡាអ៊ីមឡាយាតានីឬក្នុងរីវ៉ាយ៉ាត់ខ្លះវ៉ាឡាមស្សាទូវ៉ាឡាមស្សាតាមានន័យថាមិនទាន់ចាត់ទុកជាការហារ៉ាំនៃដោយការបំបើទេប្រសិនបើការបំបើនោះម្ដងឬក៏ពីរដងមានន័យថាត្រឹមម្ដងឬពីរដងមិនទាន់ចាត់ទុកជាការចាត់ទុកថាជាការហារ៉ាំដែលកើតឡើងដោយការបំបើនោះទេសូមបញ្ជាក់ផងដែរថាតកតោងនឹងបញ្ហាដែលហៅថាម្ដងដោយមិនដឹងដែលហៅថាម្ដងក្នុងការបំបើគឺសាសនាវិទូអ៊ីស្លាមបានបកស្រាយប្រាប់ពន្យល់ប្រាប់យើងទាំងអស់គ្នាថាពាក្យថាមួយដងគឺសំដៅទៅលើមួយឆ្អែតរបស់ទារកដែលអឹមអញ្ចឹងកាលណាមួយឆ្អែតរបស់វាគឺសំដៅទៅលើថាតលតាវាខ្លួនឯងងាកចេញពីការបំបើដោយខ្លួនឯងឬក៏គាត់បំបើរហូតដល់ឆ្អែតតែម្ដងហើយដេកលក់តែម្ដងអានឹងបានហៅថាម្ដងអញ្ចឹងបើសិនជាក្នុងករណីមួយថ្ងៃនោះគាត់បើ5ដងឆ្អែតដោយរៀបរាប់ដែលបានបញ្យល់ដោយសាសនាពុទ្ធឥស្លាមមានន័យថាមួយថ្ងៃហ្នឹងគឺចាត់ទុកថាជាកូននៃម្ដាយបំបើបាត់ហើយផ្ទុយទៅវិញប្រសិនបើការបំបើរបស់គាត់មិនបានពេញលេញទេមានន័យថាស្ត្រីខ្លះគាត់រវល់គាត់ឲ្យកូនគាត់បំបើឲ្យទារកនេះបើក៏ប៉ុន្តែគាត់រវល់ពេលខ្លះគ្នាបើបានបន្តិចក
ក៏ដកគ្នាចេញតមករត់មកឲ្យបើទៀតហើយដកចេញទៅវិញទៅមកមានន័យថាមិនគ្រប់លក្ខណៈនៃការឆ្អែតដោយដែលបានរៀបរាប់ខាងលើគឺសាសនាវិទូអ៊ីស្លាមមិនចាត់ទុកថាម្ដងទេដូច្នេះយោងតាមអ្វីដែលការលើកឡើងនឹងការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមគឺការកំណត់ដោយការឆ្អែតរបស់ក្មេងតាមរយៈនៃការងាកចេញពីកន្លែងទីពីដោះដែលវាបើឬក៏វាបើឆ្អែតលែងជញ្ជក់ទៀតហើយដេកលក់តែម្ដងអានោះមិនចាត់ទុកថាម្ដងលក្ខខណ្ឌទី2ទាក់ទងនឹងបញ្ហាការបំបើនេះគឺសាសនាវិទូអ៊ីស្លាមបានលើកឡើងថាត្រូវស្ថិតនៅក្នុងពេលវេលានៃការទៅមានថាមានទឹកដោះរបស់ស្ត្រីនេះផ្ដល់ប្រយោជន៍ឲ្យការធំធាត់ទៅលើក្មេងនោះអញ្ចឹងក្នុងរង្វង់ដែលលើកឡើងរបស់អ៊ុលាម៉ានេះគឺមានន័យថារយៈពេលតែ2ឆ្នាំប៉ុណ្ណោះឯងតែ2ឆ្នាំពីព្រោះគាត់លើកឡើងថាដោយហេតុអីដោយសារថារយៈពេល2ឆ្នាំនេះគឺរយៈពេលនៃការធំធាត់របស់ក្មេងដោយសារទឹកដោះតែផ្ទុយទៅវិញប្រសិនបើរយៈពេលនេះវាហួសពីរយៈពេល2ឆ្នាំក៏ក្មេងនឹងមិនធំធាត់ដោយការទឹកដោះដែរតែផ្ទុយទៅវិញវាធំធាត់ដោយសារចំណីអាហារផ្សេងផ្សេងទៅវិញនោះទេចំណុចគឺជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដោយសារយោងទៅតាមបន្ទូលរបស់អល់ឡោះសុបហានតាឡាដែលអល់ឡោះបានបញ្ជាក់នៅក្នុងអល់កុរអានថាអូសប៊ីលឡាហ៊ីមីនអាសៃតានរ៉ាជីមប៊ីស្មីលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមវលវ៉ាលីដាតយុរឌីអ៊ានអូឡាដហុនហូលៃនកាមីលៃនលីម៉ានអរ៉ាដអាយុទីមររ៉ដាមានន័យថាអ្នកម្ដាយរបស់ទារកទាំងឡាយគឺគាត់មានសិទ្ធិក្នុងការបំបើដោះកូនរបស់គាត់ក្នុងរង្វង់2ឆ្នាំពេញចំពោះបុគ្គលណាហើយដែលចង់បំពេញការបំបើដោះដល់កូនអញ្ចឹងមានន័យថាយោងតាមបន្ទូលរបស់អល់ឡោះបង្ហាញប្រាប់ថាការបំបើដោះកម្រិតខ្ពស់បំផុតគឺរយៈពេល2ឆ្នាំអញ្ចឹងវាអាចមានន័យថាផុតពី2ឆ្នាំទៅគឺទឹកដោះមិនផ្ដល់ការធំធាត់ដល់ក្មេងទេអញ្ចឹងវាត្រូវជាចំណីអាហារឬក៏សារធាតុផ្សេងផ្សេងទៀតដែលជាអ្នកចិញ្ចឹមសរីរាង្គកាយដល់ក្មេងអញ្ចឹងបាទជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមបានបញ្ជាក់ប្រាប់ថាការបំបើដល់នេះគឺរង្វង់ត្រឹម2ឆ្នាំអញ្ចឹងដូចគ្នាដែរប្រសិនបើក្មេងនឹងគាត់បើលក្ខខណ្ឌទី1 5ដងហើយមិនគេហៅកម្រិតមិនដល់កម្រុក2ឆ្នាំទេមិនឆ្នាំ2ឆ្នាំចុះអានឹងបានចាត់ទុកថាការបំបើដល់ដែលคล้ายទៅជាទិរក់របស់អ្នកបំបើម្ដាយហើយម្ដាយនឹងคล้ายជាម្ដាយនៃការបំបើបានតែផ្ទុយទៅវិញប្រសិនបាទការបំបើដល់នោះចំនួន5ដងមែនក៏ប៉ុន្តែវាលើសពី2ឆ្នាំនោះក៏មិនចាត់ទុកថាជាការបំបើដល់មួយដែលคล้ายទៅជាម្ដាយបំបើឬក៏កូនបំបើដែរអញ្ចឹងត្រូវមានលក្ខខណ្ឌពីរយ៉ាងបាច់ទី1គឺចំនួន5ដងឡើងទី2លក្ខខណ្ឌទី2គឺมันឲ្យលើសពីរយៈពេល2ឆ្នាំទេអញ្ចឹងចំនួនពី2 5ដងនេះមានន័យថាបើសិនជាក្មេងនឹងវាបើស្ត្រីម្នាក់នឹងតែ3ដងហើយវាលើសពី3ដងប៉ុន្តែវាត្រឹមកម្រិត2ឆ្នាំបើបានតែ3ដងទេអញ្ចឹងបើវាបើលើកទី4ឬក៏លើកទី5នេះវាផុតពី2ឆ្នាំអានេះក៏មិនចាត់ទុកថាជាកូននឹងការបំបើដែរដោយសារវាខុសលក្ខខណ្ឌវាខ្វះលក្ខខណ្ឌអញ្ចឹងលក្ខខណ្ឌដែលចាំបាច់ដែលយើងត្រូវតែចងចាំទាំងអស់គ្នា
គឺចំនួន5ដងគិតពីចំនួនគឺ5ដងឡើងទៅលើមានតែ5ដងលើសពី5ដងទី2លក្ខខណ្ឌទី2គឺមិនឲ្យលើសពីរយៈពេល2ឆ្នាំនោះទេលក្ខខណ្ឌនេះគឺជាការចាំបាច់ដែលបានចាត់ដែលអ៊ុលម៉ាបានលើកឡើងដើម្បីចាត់ទុកថាក្មេងនេះជាក្មេងដែលខ្លាយទៅជាក្មេងនៃអ្នកបំបើម្ដាយបំបើហើយម្ដាយនោះខ្លាយជាម្ដាយនៃទារកនោះដោយសារការបំបើបានហើយក៏យោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ឌុនសុលឡាសឡាមដែលនប៊ីយើងបានបញ្ជាក់មួយទៀតផងដែរថាឡាយុហារីមូមីនអរ្ដូអាតិអ៊ីឡាម៉ាហ្វតកលអមអាវកានកបលលហ្វីកមនៅក្នុងគីតាបអត្តិរមីស៊ីមានន័យថាមិនទាន់ចាត់ទុកជាការបំរាមដោយការបំបៅដោះទេលុះត្រាតែចំណីអាហារនេះវាអាចចូលទៅក្នុងពោះវៀនបានហើយវកានកបលលហ្វីកមគឺមុនរយៈពេលមុនពេលប្រាច់ដោះមានន័យថាមុនពេលនៃការបញ្ឈប់ការបំបៅអញ្ចឹងកន្លែងនេះគឺចង់សម្ដៅប្រសាសន៍របស់រ៉ាស៊ូលឡោះចង់សម្ដៅទៅលើថាកាលណាអាពោះវៀនរបស់វាហ្នឹងពោះវៀនរបស់ទារកហ្នឹងវាទទួលផ្ទុកនៅចំណីអាហារចិញ្ចឹមសរីរាង្គកាយហើយការបំបៅដោះនោះបានចាត់ទុកជាមានន័យថាបានផុតមានន័យថាបានផុតនៃការបំបៅដោះនោះគឺមិនចាត់ទុកថាជាការខ្លាយជាកូនទេតែបើមុនហ្នឹងគឺត្រូវតែរាប់ចំនួន5ដងហើយមុនពេលដែលផ្ដាច់ដោះនេះឯងអញ្ចឹងចំណុចនេះក៏បង្ហាញប្រាប់យើងទៅលើទស្សនៈដែលត្រឹមត្រូវរបស់ទស្សនៈវិទូអ៊ីស្លាមជុំវិញបញ្ហាថាការបំបៅដោះត្រូវចូលលើលក្ខខណ្ឌ2គឺរយៈពេល5ដងឡើងលើហើយនឹងកុំឲ្យហួសពីរយៈពេល2ឆ្នាំអសោះក្នុងករណីនៃការដែលគ្រប់លក្ខខណ្ឌក្នុងការបំបៅហើយនោះអញ្ចឹងទារកនោះคล้ายទៅជាកូនមេណាម្ដាយបំបើនោះហើយហើយម្ដាយនោះស្ត្រីនោះคล้ายទៅជាម្ដាយរបស់កូននេះហើយប៉ុន្តែម្ដាយដោយសារការបើដោះអញ្ចឹងកាលណាคล้ายទៅជាបើដោះហើយនេះคล้ายទៅជាម្ដាយនឹងកូនហើយនេះគឺប្រសិនបើវាធំឡើងជារូនធំឡើងក៏មិនអាចរៀបការជាមួយស្ត្រីនេះបានដែរព្រោះដោយសារគាត់คล้ายជាម្ដាយម្ដាយដោយសារការបំបើអញ្ចឹងម្ដាយដោយសារការបំបើឬក៏កូនស្រីដោយសារការបំបើឧទាហរណ៍ពីអ្នកប្រិយប្រពន្ធប្រពន្ធបំបើទារកម្នាក់ក្មេងកូនស្រីម្នាក់ទារកស្រីម្នាក់ដល់ល្ងគ្រប់ចំនួនคล้ายទៅជាកូនរបស់គាត់អញ្ចឹងកូនរបស់មេដាក់បំបើដោះអញ្ចឹងក៏វាជាកូនរបស់ប្តីរបស់គាត់ដែរអញ្ចឹងប្តីនេះហារ៉ាមមិនអាចរៀបការជាមួយកូនស្រីរបស់ខ្លួនដោយសារការបំបើដោះនេះពិតមែនមិនមែនកូនបកកើតតែហុកុំវាដូចនេះដូចគ្នាដែរពោះមួយនៃការបំបើឧទាហរណ៍ម្ដាយរបស់យើងទៅបំបើក្មេងស្រីម្នាក់ដល់គ្រប់លក្ខខណ្ឌคล้ายទៅជាកូនរបស់គាត់កូនរបស់ម្ដាយរបស់យើងក៏វាជាពោះមួយស្រីរបស់យើងដែរអញ្ចឹងហារ៉ាមក្នុងការដែលយើងរៀបការជាមួយពោះមួយស្រីដោយសារការបំបើនេះជាអមតៈដូចគ្នាដែរក្មួយស្រីឧទាហរណ៍បងប្រុសឬក៏បងស្រីរបស់យើងបងស្រីរបស់យើងទៅបំបើឬក៏ប្អូនស្រីរបស់យើងនេះទៅបំបើស្ត្រីក្មេងស្រីម្នាក់ទារកម្នាក់คล้ายទៅជាកូនរបស់គាត់កូនរបស់គាត់បើហើយវាជាក្មួយនេះចាំវាជាកូនស្រីរបស់ពូមួយស្រីរបស់យើងឬក៏បងស្រីរបស់យើងចឹងវាជាហារ៉ាមព្រោះកណាក្មួយបកកើតរបស់យើងកូនស្រីរបស់បងស្រីឬក៏កូនស្រីរបស់អូនស្រីរបស់យើងក៏ហារ៉ាមលើយើងដែរដោយសារពូជពងដល់នេះវាคล้ายទៅជាកូនស្រីរបស់ពូមួយស្រីរបស់យើងក៏ហារ៉ាមមកលើយើងផងដែរពួកយើងជាឪពុកមីឬក៏ឪពុកធំរបស់
របស់ក្មេងស្រីនេះដូចគ្នាដែរម្ដាយមីងម្ដាយមីងខាងពុកម្ដាយមីងខាងស្រីម្ដាយដោយសារការបំបៅស្ត្រីនោះខ្លាចទីម្ដាយមីងរបស់យើងដោយសារការបំបៅហារ៉ាំលើយើងផងដែរអញ្ចឹងចំណុចទាំងអស់នេះគឺជាចំណុចមួយដែរច្បាប់បានកំណត់ដើម្បីឲ្យជៀសវាងការយកគ្នាជាគ្រួសារហើយប៉ះពាល់ទៅលើការពុះមួយឬក៏កូនដោយសារការបំបៅឬក៏ម្ដាយមីងដោយសារការបំបៅយើងមិនអាចរៀបការជាមួយយើងជាអមតៈមិនអាចមានពេលណាមួយដែលថាស្ត្រីសមាជិកស្ត្រីប្រភេទនេះដែលយើងអាចរៀបការជាមួយបានទេអញ្ចឹងមូលហេតុទាំងអស់នេះគឺអល់ឡោះបានលើកតម្កើងដល់ស្ត្រីដែលចាត់ទុកជាពូមួយឬក៏ជាកូនឬក៏ជាប្អូនឬក៏ជាគេហៅថាម្ដាយមីងប៉ុន្តែដោយសារការបំបៅក៏អល់ឡោះបានលើកតម្កើងអញ្ចឹងបានដាក់លក្ខខណ្ឌថាហារ៉ាំដែលបុគ្គលនេះឬក៏ពូមួយប្រុសនេះមិនអាចទៅរៀបការជាមួយនឹងសមាជិកស្ត្រីដោយរៀបរាប់ខាងលើខាងដើមនេះនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់ក៏អល់ឡោះហាមអំពីបញ្ហាទាំងអស់នេះគឺដើម្បីអីដើម្បីជាការលើកកិត្តិយសលើកតម្កើងផងដែរហើយវាជាអ្វីដែលអល់ឡោះសុបហានតាឡាបានកំណត់ដោយយើងមិនត្រូវយកការគិតរបស់យើងថាហេតុអីចុះបើវាអញ្ចេះបើវាអញ្ចោះនៅក្នុងជាប់សាសនាឥស្លាមគឺមិនត្រូវជាដាច់ខាតពោលគឺអ្វីដែលអល់ឡោះបានកំណត់រ៉ាស៊ូលុលឡោះសសឡាមដែលជារ៉ាស៊ូលរបស់អល់ឡោះបានកំណត់ទាំងការអនុញ្ញាតឬក៏ការហាមយើងត្រូវតែសម្រួលខ្លួនរបស់យើងទៅតាមច្បាប់ទាំងអស់នេះព្រោះនេះគឺអ្វីដែលអល់ឡោះបានផ្ដល់សាសនាឥស្លាមដល់ល្អចាស់ដល់យើងទាំងអស់គ្នាក្នុងនាមជាមរតកឥស្លាមត្រូវតែប្រតិបត្តិតាមបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ صلى الله عليه وسلم هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته